គាត់ធ្វើយ៉ាងមកចាំបតនាទេឥឡូវមានអ្នកស្លាប់ហើយរបស់ក្រៅណាឲ្យឡានប៉ែតមកច្រើនមកអញ្ញានឹងគ្រប់ជំរាបសួរបងប្អូនប្រិមិត្តទូរទស្សន៍ស្រីជនដែលនិយមនឹងគាំទ្ររកការផ្សាយផ្ទាល់ផេកថងសំណាងប៉ុកគណៈវេលាស្មើនេះដែរវត្តមានខ្ញុំបាទត្រីកំពុងតែផ្សាយផ្ទាល់នៅត្រង់ចំណុចនៃតំបន់រងចាក់ជីការីសតតែម្ដងប្រិមិត្តទូរទស្សន៍ស្រីជនគឺមានករណីឡានមុខជាមួយនឹងម៉ូតូឥឡូវនេះយើងឃើញថាមានរងរបួសធ្ងន់ធ្ងរច្រើនមែនទែនអ្នកសិតរបួសប្រមាណនេះបងឥឡូវឲ្យឡានប៉ែតមក3ឡានខ្ញុំមិនជឿទេហើយឥឡូវកាណីនឹងវាយ៉ាងម៉េចវិញបងវាអាចចកោតដល់ពេលហើយដល់ទៅមកយើងបាក់ខ្សែនៅបុកអានេះខ្ញុំមកដាច់ចកោតបុកជាមួយម៉ូតូទៀតនឹងបុកនេះឲ្យទៅទៀតចូលមកមកតែបុកចំមនុស្សដែលឈរនៅប្រមុខបណ្ដោយអូកតិចអ្នកស្លាប់ប្រុសស្រីនេះស្រីអីអូយប្រិមត្តហើយរន្ធត់មែនតើណាប្រិមត្តទូរទស្សន៍ស្រីជនគឺស្លាប់ស្រីឡាកតិចសាច់ដូចពូលឡំណោប្រិមត្តអូចាក់បដ ாய் បានលើរោងចក្រដែលគេហៅថារោងចក្រតំបន់រោងចក្រជីការីសរប្រិមត្តទូរទស្សន៍ស្រីជនបាទរន្ធត់មែនតើយ៉ារន្ធត់ណាស់ប្រិមត្តបាទភ្លៀងទៀតប្រិមត្តនោះគឺកតិចអូយអាណិតគ្នាមែនតើនេះនៅដេករណោករនីលពេញទឹកពេញដីតែម្ដងប្រិមត្តអូញ៉ោសាច់ញ៉ោឈាមមកលេងប្រិមត្តឥឡូវនេះក៏ក្រុមការងារបានតាក់ទងឡានប៉ែត3-4ឡានប៉ែតដើម្បីមកជួយសង្គ្រោះដែលជាបងប្អូនកម្មករកម្មការនីនៅក្នុងតំបន់រោងចក្រជីការីសតតែម្ដងប្រិមត្តមកគឺទីតាំងស្ថិតនៅក្នុងតំបន់រោងចក្រជីការីសតតែម្ដងសូមវត្តមានដែលជាគេហៅថាឡានប៉ែតជួយឲ្យលឿនតិចមកបាទគឺខ្ញុំញាត់ឯងញាត់ជើងឲ្យលេងហើយបាទគឺស្លាប់បាទកតិចសាច់ដូចពូលតែម្ដងហើយនេះគឺនៅដេករងរនីលនៅក្នុងតំបន់រងចាក់អាជីការីសតតែម្ដងប្រិមិត្តបាទគឺមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេតាមប្រភពបងប្អូនវិជាពរដ្ឋគាត់បញ្ជាក់មកថាគឺដោយសារតែដាច់ឆ្កូតឡានក៏រេធ្លាក់នៅក្នុងគេហៅថាលូទឹកនេះតែម្ដងប្រិមិត្តបាទហើយនេះគឺជាស្រឡេកឡានដែលមានស្រឡេកភ្នំពេញ 3E បាទ 03-77 បាទអូហើយមនុស្សដាច់ប្រាំងដាច់ឆ្កូតបងហើយដាច់ប្រាំងដាច់ប្រាំងហីហើយមនុស្សដែលកំពុងឆោនៅដើមឆោនៅបុកចុំបុកផ្លោកទៅបុកមនុស្សខ្ទេចសាច់អស់លេងអូយប្រិមត្តបាទរន្ធន់មែនតើមិនដឹងថាក្រុមគ្រូសាសញ្ញានៃជនរងគ្រោះបានជ្រាបជាពរមានហើយឬនៅទេប្រិមត្តបាទរន្ធន់ខ្លាំងមែនតើនោះប្រិមត្តខ្ទេចសាច់អស់លេងអត់មានសោះសាច់អីមកបន្តិចផងអូយរន្ធន់ណាស់ប្រិមត្តកានៃចរាចរខាងលើគឺស្ថិតនៅក្នុងឃុំស្វាយតាយានបាទនៅក្នុងតំបន់រោងចក្រជីការីសតតែម្ដងគឺប្រជាពលរដ្ឋដែរនៅក្នុងម៉ាឡានឹងផៃជាម៉ាននេះបងដល់ទេម៉ាឡាផៃជាម៉ាននេះម៉ាឡានឹងម៉ាននេះជួនេះជីបងម៉ាឡានឹងប្រមាណនេះបងម៉ាឡានឹងផៃជាម៉ាននេះបងម៉ាននេះទេបាទដល់ម៉ាន50នេះទេបងជីបាត់ទុនអស់ណាបងយកមកយកទុនអស់ទេតែតំដៅយកមកនៅច្រើនទៀតណានៅច្រើនណាអូយប្រិមត្តទ្រូទស្សនិកជនណាគឺមានអ្នករងរបួសធ្ងន់ច្រើនហើយនឹងមានអ្នកស្លាប់នៅចំណុចទីតាំងកើតហេតុនេះផ្ទាល់តែម្ដងគឺរសាឆោកូឡានកៅថាខ្លះដាច់ឆ្កូតខ្លះថាដាច់ប្រាំងគឺផ្លោងមកបុកឡើងកតិចសាច់តែម្ដងប្រិមត្តបាទគឺរន្ធត់ខ្លាំងមែនតើនៅក្នុងតំបន់រោងចក្រជីការីសតបងប្អូនឃើញហើយទស្សនវិជ្ជានេះគឺជារន្ធត់មែនតើសម្រាប់បងប្អូនជាកម្មករកម្មការនីដែលគាត់ចេញទៅធ្វើការរោងចក្រដោយឡាននេះបើកបាទគឺបាទមិនដឹងថាយ៉ាងម៉េចទេគឺផ្លោងទៅបុកចំហ៎ជួនហ្នឹងអត់ជួនទេ
ដាច់ប្រាំងអីជួបស្រាជួបអយយព្រៃមិត្តបាទរំធន់មែនតើទីតាំងកាន់ហាត់គឺស្ថិតនៅក្នុងតំបន់ក្នុងចាក់ជីការីសតនៅក្នុងឃុំស្វាយទាស្រុកស្វាយទាបាទព្រៃមិត្តបាទគឺស្លាប់អូយកតិចបងកតិចអស់លេងហ្នឹងអូយរំធន់មែនតើព្រៃមិត្តអើបងប្អូនយើងយ៉ាងម៉េចឡានប៉ែដល់ណាដល់ណីហ្នឹងចាំទីងអូយអូយញ័រសាច់ញ័រឈាមនោះអត់មានសេវាទៀតនេះទេពភាពដែរបងប្អូនអ្នកកម្មករកម្មការនីនៅក្នុងតំបន់ក្នុងចាក់ជីការីសតមានទាំងអ្នករងរបួសធ្ងន់មានទាំងអ្នករងរបួសស្រាលនៅចាំឡាត់បិណ្ឌបាទហើយមានអ្នកស្លាប់អូយស្លាប់បើនារីម្នាក់គឺធ្ងន់ធ្ងរខ្លាំងមែនទែនគឺកតិចសាច់តែម្ដងឡាត់ផ្លោងមកបុកទៅគប់នឹងដើមឈើប្រិមិត្តបាទហៅហើយហៅហើយឡាត់បិណ្ឌជិះមកហើយហៅហើយអូយប្រិមិត្តអើយបងកៅមូនឡានប៉ែមកនៅបងអើយបងហើយបងញួនអាយញួរជើងអស់លេងនេះឡានប៉ែដល់ណាហើយទេបងនៅរណុករនីលហ្នឹងបងអើយមកមកមានអ្នកស្លាប់ម្នាក់ពេទ្យស្រីបងឡានកតិចសាច់អស់លេងបងទៅគប់នឹងដើមឈើឡានខ្លោងមកបុកចំកតិចសាច់អស់លេងហើយបងអឺនៅខេត្តណាប្រិមិត្តនៅខេត្តស្វាយរៀងប្រិមិត្តទូរទស្សន៍ស្រីជនករណីកាត់ហេតុខាងលើនេះគឺនៅក្នុងតំបន់រោងចក្រជីការីសតនៅក្នុងឃុំស្វាយទយានបាទដែលនៅក្នុងខេត្តស្វាយរៀងតែម្ដងប្រិមិត្តទូរទស្សន៍ស្រីជនបាទនៅក្នុងបាទគេហៅថាស្រុកស្វាយទៀបតែម្ដងប្រិមិត្តឥឡូវនេះលើកដាក់នេះសិនឥឡូវឡានប៉ែតឲ្យមក3ឡានឥឡូវនេះបងប្អូនខ្លះគាត់បានថាលើកឡើងលើម៉ូតូសិនដោយសារឡានប៉ែតរៀងយូរដែរដោយសារយើងទៅផ្ដោតព័ត៌មានប្រិមិត្តអូយអូយប្រិមិត្តជួយសែអាចារ្យរំលែកដើម្បីឲ្យដឹងលើដល់ក្រុមគូសាសញ្ញាតគាត់ផងគឺរងរបួសច្រើនមែនទែនមានតែអ្នកខ្លះលើកដាក់ម៉ូតូអ្នកខ្លះក៏បានក្រុមគូសាសញ្ញាតគាត់នឹងលើកទៅបណ្ដាបណ្ដាហើយគឺនៅទីតាំងកើតហេតុនេះគឺនៅមានអ្នករងរបួសច្រើនមែនទែនបាទហើយដោយសារស្មោះនេះយកគេហៅថាយកបុគ្គលិកដែលជាកម្មករកម្មការនីអត់ទាន់អស់បើសិនយកអស់មិនដឹងថារងរបួសប្រពន្ធណាទេគឺទៅគប់ពេញទឹកពេញដីហ្មងនេះបាក់ជើងដែរដាច់ជង្គង់អូយអូនឯងម៉ាឡានហ្នឹងអស់ហ្មងម៉ាឡានហ្នឹងដាក់បុគ្គលិកអស់នៅនៅអត់ទាន់អស់ទេអូនណាហើយបងប្អូនយើងអ្នកនៅខេត្តណាខ្លះហ្នឹងស្វាយជ្រុំណាអូបងប្អូនអាជាកម្មករកម្មការនីហ្នឹងគឺអាសិននៅខេត្តស្វាយជ្រុំទាំងអស់បងប្អូនអឺអាជាស្រ័យនៅស្រុកស្វាយជ្រុំឡានប៉ែនមកឲ្យបងហៅ3ឡានមកទាំងឡានខេត្តមួយទៀតគឺបងប្អូនប្រជាពលរដ្ឋនេះគឺអាសិននៅក្នុងស្រុកស្វាយជ្រុំនៅខេត្តស្វាយរៀងប្រិមិត្តដែលជាកម្មករជិះឡានប្រភេទឡាននេះប្រិមិត្តបាទហើយចឹងរងរបួសធ្ងន់ជាច្រើនអ្នកហើយនឹងមានអ្នកស្លាប់ដោយសារតែឡានផ្លោងបុកទៅគប់នឹងដើមឈើមិនដាល់ឲ្យនារីម្នាក់ស្លាប់នៅចំណុចទីតាំងកើតហេតុដោយរន្ធត់តែម្ដងឲ្យប្រិមិត្តបាទគឺរន្ធត់មែនតើប្រិមិត្តទូរទស្សន៍ស៊ីជនហើយយើងជួយសែចែករំលែករួលការផ្សាយផ្ទាល់នេះដើម្បីឲ្យដឹងលឺដល់ក្រុមគូសាសញ្ញាតនៃជនក្នុងគ្រួសារជាបងប្អូនកម្មករកម្មការនីដែលធ្វើការនៅក្នុងតំបន់រោងចក្រជីការីសតស្ថិតនៅក្នុងភូមិណាំពូដែលនៅក្នុងស្រុកស្វាយទៀបខេត្តស្វាយរៀងនេះផងហើយការបញ្ជារបស់បងប្អូនប្រជាពលរដ្ឋក៏បានបញ្ជាក់មកថាអ្នកនៅក្នុងឡានហ្នឹងសត្វតែអ្នកនៅក្នុងស្រុកស្វាយជ្រុំទាំងអស់នៅខេត្តស្វាយរៀងយើងផ្ទាល់តែម្ដងអញ្ចឹងសង្ឃឹមថាក្រុមគ្រូសាសញ្ញាតគាត់នឹងបានជ្រាបជាព័ត៌មាននឹងមកទទួលគេហៅថាជនក្នុងគ្រួសារដែលជួប
គ្រោះថ្នាក់ចរាចរណ៍នៅក្នុងតំបន់រោងចក្រជីការីសតតែម្ដងបងប្អូនស្រីទិដ្ឋភាពនោះបងប្អូនខ្ញុំមិនអាចប្រចាំងចិត្តបានទេករណីចរាចរណ៍បងប្អូនបាទគឺរោងលម្អធ្ងន់ស្រាលជាច្រើនអ្នកនឹងមានអ្នកស្លាប់ទៀតផងប្រិមិត្តហើយយើងមិនដឹងថាបងប្អូនដែរនៅមានជីវិតរស់នឹងសិតតែមានអ្នករោងលម្អធ្ងន់មិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេឥឡូវនេះតៃសតែអីមិនទាន់បានក្រោបប្រិមិត្តបាទឥឡូវបងមកអង្គុយទេដល់ឡានប៉ែតមកអើយនៅស្បែកជ្រុំខំអីគេបងខ្ញុំមិនដឹងទេបងប្អូនប្រិមិត្តគឺអ្វីដែរបងប្អូនវិជាប្រុសក៏បានបញ្ជាក់ថាឡាននេះគឺម៉ាឡានេះសិតតែអ្នកនៅស្បែកជ្រុំបាទសិតតែអ្នកនៅស្បែកជ្រុំតែម្ដងហើយដោយឡែកបងប្អូនដែលមានអ្នកស្លាប់នោះអូយបងប្អូនប្រិមិត្តអើយនោះអូយរត់ធត់ណាស់ប្រិមិត្តនោះពងលើកសពហើយកាន់ណៃកាត់ហើយខាងលើនេះគឺអាសិននៅក្នុងបាទតំបន់រោងចក្រជីការីសតដែលនៅក្នុងបាទគេហៅថាឃុំស្វាយទៀនតែម្ដងប្រិមិត្តនៅក្នុងភូមិឡាំពូឃុំស្វាយទៀនស្រុកស្វាយទៀបខាត់ស្វាយទៀនតែម្ដងប្រិមិត្តទូរទស្សន៍ស៊ីជុនបងឥឡូវឡានប៉ែមកនៅបងឥឡូវបងប្អូនខ្លះគាត់លើកដាក់ម៉ូតូខ្លះហើយបងហើយបងអើយស្លាប់មនុស្សស្រីម្នាក់អាណិតគ្នាកតិចសាច់ខ្ទិចអស់លេងវាទៅតកប់បុកនឹងដើមឈើចប់ហ្មងអូយប្រិមិត្តបងប្អូនយើងនៅក្នុងឃុំនៅក្នុងស្វាយជ្រុំនៅក្នុងឃុំអីគេដែរឃុំថ្មីឃុំតាសូហើយឃុំតាសូបងនៅឃុំតាសូខ្លះឃុំថ្មីខ្លះចាមានដល់ទនុដល់អីអូមានដល់ទនុដល់អីទៅណោះអូនេះបងប្អូនយើងនៅស្វាយជ្រុំនេះមានបងប្អូនយើងខមមិនសួរថានៅណាខ្លះដែលនៅក្នុងឃុំតាសូខ្លះឃុំថ្មីខ្លះប្រិមិត្តដែលនៅក្នុងស្រុកស្វាយជ្រុំតែម្ដងស្រុកស្វាយជ្រុំខាត់ស្វាយរៀងតែម្ដងបាទឥឡូវនេះយើងចាំឡានប៉ែតឡានប៉ែតកំពុងធ្វើដំណើរមកហើយហើយយើងហៅឡានប៉ែតច្រើនមែនតើឡានប៉ែតយើងហៅឡានប៉ែតច្រើនណាបាទ3ឡានដើម្បីមកយកបងប្អូនកម្មករនេះយកទៅសង្គ្រោះបាទប្រិមិត្តបាទរត់ធន់មែនតើអូយប្រិមិត្តហើយបាទហើយក៏ចូលរួមរំលែកទឹកដល់ក្រុមក្រមជប៉ុននៃក្រុមគ្រូសានៃសពផងដែរប្រិមិត្តបាទចូលរួមរំលែកទឹកដល់ក្រុមក្រមចំពោះក្រុមគ្រូសានៃសពផងដែរដែលបាត់បង់អាយុជីវិតបងស្រីម្នាក់ដែលនៅក្នុងតំបន់រោងចក្រជីការីសននេះផ្ទាល់តែម្ដងហើយមួយទៀតប្រិមិត្តគឺបងប្អូនខ្លះគឺគាត់រងរបួសធ្ងន់ជាច្រើននាក់បាទដែលរងការណាគ្រោះថ្នាក់ចរាចរណ៍ដោយយថាហេតុតែមួយនេះដែលយើងមើលមិនឃើញទេបងប្អូនគឺធ្លាក់នៅក្នុងលូតែម្ដងប្រិមិត្តទូរទស្សន៍សេជនបាទហើយឡានប៉ែតនឹងដល់ណាដល់ណាទេអូចប់ហើយប្រិមិត្តហើយមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេការបើកបោនៅពេលដែលបងប្អូនដែលជាកម្មករកម្មការនេះចេញធ្វើការរោងចក្រនេះប្រិមិត្តគឺឡាននេះផ្លោងមកបុកចំនៅអាដាមឈើនឹងបណ្ដាលឲ្យបងស្រីនៅឈើនៅកន្លែងហ្នឹងគឺផ្លោងបុកធំនៅក្នុងហ្នឹងបណ្ដាលឲ្យបងស្រីនឹងក៏តិចសាច់ចេញពីខ្លួនតែម្ដងប្រិមិត្តបាទគឺរន្ធន់មែនតើករណីចរាចរណ៍ខាងលើនេះប្រិមិត្តហើយបើយើងថាចរាចរណ៍នៅក្នុងតាមបណ្ដោយផ្លូវជាតិអានឹងវាមិនថាក៏ប៉ុន្តែអានេះគ្រោះថ្នាក់ចរាចរណ៍ដោយចៃដន្យមួយបាទបាទលើដោយចៃដន្យនេះមួយដោយសារតែបងប្អូនយើងខ្វះការប្រុងប្រយ័ត្នខ្វះការគេថាគោរពច្បាប់ចរាចរណ៍អ្វីដែលប្រជាពលរដ្ឋគាត់លើកឡើងគាត់ថានេះគឺជាករណីដោយសារតែបងប្អូនខ្លះថាដាច់ហ្វ្រាំងបងប្អូនខ្លះថាដាច់ឆ្កូតអញ្ចឹងយើងអានឹងថាព័ត៌មានមួយណាដែលជាព័ត៌មានពិតប្រាកដនោះទេហើយតកងឡាននៅណាបេបេបានទៅពេទ្យហើយអ៊ំអូតកងឡាននៅស្វាយជ្រុំដើមណោះចាអញ្ចឹងអ៊ំដែលគាត់បានបញ្ជាក់ថាឡាននឹងវាយ៉ាងម៉េចដែរអ៊ំដឹងដែរឡានហ្នឹងពេទ្យ
្នុងទៅមានអីដល់ពេលមានអីទេខ្ញុំទៅដល់កន្លែងហ្នឹងគាត់ជួនប្រាំងគាត់អងនេះអាកន្លែងដុំហ្នឹងបាទជួនប្រាប់ទៅវាលូនយោលូនយោចាក់ចិត្តគាត់ជួនប្រាំងជួនអត់ជួនអាចកោទាញខ្ញុំមកលូនយោលូនយោទៅអត់អត់ទៅត្រង់សុខចិត្តមកមកមកធ្លាក់ទៅលូតអីមកតែមកនោះមកហ្មងចាហើយបងស្រីហ្នឹងគឺគាត់ដែលស្លាប់ហ្នឹងគាត់ឈរនៅកន្លែងហ្នឹងមែនដឹងតែបើខ្ញុំត្រឡប់ក្លិនតែខ្ញុំមិនដឹងអូយអ៊ំម៉ែអ៊ំម៉ាណាត់គ្នាណាហើយបងប្អូនហើយចូលរួមរំលឹកទឹកដល់ក្រមក្រមចំពោះក្រុមគ្រួសារនៃសពផងដែលបានបាត់បង់អាយុជីវិតបាទគឺតាមអ្វីដែលអ៊ំស្រីគាត់លើកឡើងអញ្ចឹងថាមិនដឹងថាមូលហេតុអីទេហើយឡានប៉ែតឥឡូវឡានប៉ែតសង្គ្រោះស្រុកស្វាយទៀបមកដល់ហើយបងប្អូនយើងនេះប៉ែតប៉ែតខាងណាខាងណីខ្លាច្រើនណាឥឡូវឡានប៉ែតខាងណាខាងណីខ្លាហើយឡានដឹកមនុស្សច្រើនមែនលោកអើយសិតតមនុស្សនេះឡានប៉ែតមកហើយឥឡូវយើងមើលអ្នកណាអាចឡើងឡានប៉ែតទៅតតគ្នាសិនទៅបានទៅបងប្អូនយើងបាទប្រិមត្តគូបញ្ជាក់ផងដែរថាករណីចរាចរណ៍ខាងលើនេះគឺស្ថិតនៅក្នុងតំបន់រោងចក្រជីការរីសតដែលនៅក្នុងភូមិឡំពោឃុំស្វាយតាយានស្រុកស្វាយទៀបខេត្តស្វាយរៀងប្រិមត្តទូរទស្សនជនគឺឡាននោះតាមការបញ្ជាក់របស់បងប្អូនប្រជាពលរដ្ឋអាចជាកម្មករកម្មការនីធ្វើការរោងចក្រហ្នឹងគាត់បានបញ្ជាក់ថាខ្លះថាដាច់វ្រាំងខ្លះថាដាច់ឆ្កូតយ៉ាងម៉េចទេគឺជីកផ្លងបងប្អូនស្រីម្នាក់បណ្ដាលឲ្យបាត់បង់អាយុជីវិតភ្លាមភ្លាមអូនៅតឹងទ្រូងតឹងអីប្រិមត្តរត់ធន់មែនតើឡានប៉ែតមកឥឡូវប៉ែតលើកឡើងមនុស្សទៅបដាបដាសិនឯងឥឡូវឡានប៉ែតទៅហៅមកថែមទៀតឯងបងអើយបងឡានប៉ែតមកមួយឯងបងសុំឡានប៉ែតមកថែមទៀតឯងបងដោយសារបងប្អូនយើងនៅច្រើនណាបងបងប្អូនយើងនៅច្រើនណាឡើយឡានប៉ែតសុខស្វ័យទៀមមកឯងបងឡានប៉ែតសុខស្វ័យទៀមមកឯងបងមួយឯងមិនមកដាក់ពីរបានទេប៉ែតអពុទ្ធគូមានអ្នកគួយបានដែរអូនខ្ញុំតែគួយបានខ្ញុំគួយនេះបានដែរបាទឥឡូវទៅជួបដល់ជួបសោះឥឡូវចូលទៅបានណាអូជីកូមកទូបានបងទូបានទូបានបងទូបានមិនដឹងថាវាយ៉ាងម៉េចប្រិមិត្តទូរទស្សនជនយើងឃើញថាក្រុមគ្រូសាសេចក្ដីនៃបងស្រីមិនដឹងទេបងបងគាត់គ្រូសាបងស្រីនឹងមែនបងបងបកកើតនោះបងបងនៅណាវិញបងខ្ញុំនៅកំសាលាអូយបងនៅកំសាលានៅស្រុកណាបងខ្ញុំនៅមណ្ឌលនៅមណ្ឌលណាបងចាអូយបងហើយបងឥឡូវអ្នកទៀតដឹងនៅបងធ្វើទុកចិត្តទុកបារម្ភមួយមួយបងហើយបងស្រីមានគ្រូសានៅបងអូខ្ញុំទៅជួបពាក្យហើយនឹងបានមកអូទៅជួបពាក្យហើយបានមកខែណោះនឹងហើយបងហើយបងក៏ចូលរួមរំលែកទុកដល់គ្រូសាបងស្រីផងដែរនឹងហើយបងប្អូនគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុណាមួយដល់យើងមើលមិនឃើញទេបងប្អូនបាទគឺករណីចរាចរណ៍ខាងលើនេះគឺស្ថិតនៅក្នុងតំបន់រោងចក្រជីការរីសតនៅក្នុងភូមិឡំពោឃុំស្វាយតាយានស្រុកស្វាយទៀបខេត្តស្វាយរៀងប្រិមិត្តហើយបណ្ដាលឲ្យរងរបួសបងប្អូនប្រជាពលរដ្ឋជាច្រើនអ្នកហើយនឹងមានអ្នកស្លាប់ជាហោហែផងដែរបងប្អូនប្រិមិត្តនោះគឺកតិចសាច់អលេងហើយនេះជាបងស្រីបង្កើតរបស់បងស្រីដែលបាត់បង់អាយុជីវិតអត់ចេះបាក់ព្រោះអត់ចេះអង្វត់នឹងមិនមើលអើយបងអើយបងបង
ដឹងតែបងមិនអាចយកបានធ្វើចិត្តទេបងចេះគិតជីវិតគេទៅអីតែគាត់ថាអូមេមិនអាចថាអូឥឡូវឡានប៉ែតឡានប៉ែតមកមួយទៀតហើយបងអឺប៉ែតប៉ែតមកមកត្រង់មកបងសន់សុកយើងជួយសម្រួលតិចឲ្យប៉ែតគាត់ចូលដឹកនេះនៅកន្លែងនេះបងអូយអាណត្តិបងស្រីមែនតើណាប្រិមិត្តគឺករណីចរាចរដែលខាងលើនេះគឺមានអ្នកស្លាប់និងមានអ្នករងរបួសជាច្រើនអ្នកបញ្ជាក់ឲ្យបញ្ជាក់ទៀតថានៅក្នុងតំបន់រោងចក្រជីការរីសតដែលស្ថិតនៅក្នុងភូមិដំពូបាទដែលនៅក្នុងភូមិដំពូស្រុកស្វាយទាបខាត់ស្វារៀងបាទហើយវត្តមានមានសមាជិកដូចជាលោកបាទអន្តការស្រុកស្វាយទាបក៏មានវត្តមាននឹងមន្ត្រីពាក់ព័ន្ធអញ្ចឹងមកដល់ត្រង់ចំណុចទីតាំងកាត់ហាត់ជាច្រើនណាផងដែរប្រិមត្តទូរទស្សនជនអ្វីដែលភាពជាស្ដាយនោះគឺចូលរួមរំលែកទុកដល់ក្រុមក្រុមជប៉ុនឯក្រុមគ្រូសានេះសពផងដែរប្រិមត្តបាទគឺស្លាប់ស្រីម្នាក់ទៀតអណិតមែនតើហើយរងរបួសធ្ងន់ជាច្រើននេះប្រិមត្តបាទនេះឡានប៉ែតមកច្រើនមែនតើណាបងប្អូននៅហាងឡានប៉ែតមកបន្ថែមទៀតឡានប៉ែតមក2 3ហើយបាទឡានប៉ែតបាទ2 3ឡានប៉ែតអូយប្រិមត្តហើយអើប៉ែតបងបងឡើងមកមុខអើបងមកមុខមកមើលមើលបងប្អូនយើងនៅមកអត់ហើយអូខេអូខេឡើងឡើងក្រោយហើយបងនេះឡានប៉ែតមកច្រើនមែនតើដើម្បីជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋបាទគឺអាណិតមែនតើបងប្អូនណាជួយ share ចែករំលែករកការផ្សាយផ្ទាល់នេះដើម្បីឲ្យបងប្អូនយើងបានជៀបជាព័ត៌មានបង្កើននៃការប្រុងប្រយ័ត្នអរវ័ននឹងគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាមិនយ៉ាងម៉េចតែគាត់ទៅនេះគឺឲ្យជួយអឺមិនមកគាត់ទៅមកគ្នាគាត់ចាំមកស្រង់ស៊ូរកគ្នាគាត់ទៅមិនហ្នឹងហើយប្រិមត្តទូរទស្សនជនគឺបាទរុនធន់មែនតើបាទគឺរុនធន់មែនតើបាទឥឡូវនេះយើងឃើញថាវត្តមានមានសមាជិករួមទាំងបងប្អូនដែលជាប្រជាពលរដ្ឋនៅត្រង់ចំណុចទីតាំងកើតហេតុដែលរងការគ្រោះថ្នាក់ចរាចរណ៍នេះគឺដោយសារតែការបើកបរការធ្វេសប្រហែសរបស់តកងឡានឬមួយក៏យ៉ាងណាយើងមិនដឹងទេបងប្អូនប្រិមិត្តតាមការបញ្ជារបស់បងប្អូនប្រជាពលរដ្ឋដែលនៅត្រង់ចំណុចទីតាំងកើតហេតុនេះគាត់បានបញ្ជាក់ថាខ្លះថាដាច់បរាំងខ្លះថាដាច់កោតរេបើកកាន់តែលឿនទៅលឿនទៅហើយដោយសារមានបូនស្រីម្នាក់នោះគាត់កំពុងតែឈរឬមួយក៏យ៉ាងម៉េចយើងមិនដឹងទេនៅឯបដាំឈើនេះគឺបណ្ដាលឲ្យឡាននេះបើកលឿនមកផ្លោងបណ្ដាលឲ្យបុកបូនស្រីទៅគៀបនឹងដាំឈើបណ្ដាលឲ្យស្លាប់ទៅតិចសាច់យ៉ាងអណោយអធមតែម្ដងអាប្រិមិត្តហើយមួយទៀតប្រិមិត្តទូរទស្សនជនបាទអ្វីដែលបងប្អូនគាត់បានបញ្ជាក់ថាអ្នកដែលនៅលើឡាននេះសឹកតែអ្នកនៅក្នុងគេហៅថាស្រុកស្វាយជ្រុំទាំងអស់នៅស្រុកស្វាយជ្រុំខាត់ស្វារីងហើយសំណាងឲ្យដឹកបងប្អូនកម្មករកម្មការនីមិនទាន់គ្រប់អស់បើសិនជាដឹកគ្រប់អស់ទៀតមិនដឹងថានៅក្នុងឡាននេះត្រូវរងគ្រោះថ្នាក់ចរាចរណ៍ប្រមាណនេះយើងមិនដឹងទេប្រិមិត្តអញ្ចឹងឥឡូវនេះយើងឃើញថាឡានប៉ែតជាច្រើនឡានដែលមកយកកម្មករដែលជាកម្មករកម្មការនីធ្វើការរោងចក្រនៅតំបន់រោងចក្រជីការរីសតនេះតែមិនដល់ឲ្យខោបានទេបងវាអង្គទៅវាខ្វះអាតែមនឹងមែនទេអូកកកែអូកកដែកមានទាំងឡៃខោមានអីអើយប្រិមិត្តឲ្យរត់ធន់មែនតើអាណិតអាណិតមែនតើហើយនេះបងប្អូនឯងឡានប៉ែតមែនតិចណាមក3ឡានហើយមក3ឡានហើយឥឡូវអស់ហើយតែបងអស់នេះអស់ហើយបងអស់ហើយបងឯងឥឡូវឡានប៉ែតមកបាន3ឡានហើយបងហើយអឺអស់ហើយបងអស់ហើយអស់ហើយលើតអ្នកស្លាប់ទៅថ្ងៃនេះដាក់ឲ្យឈឺឡើងនៅតែអ្នកស្លាប់មួយទៀតទេបងអ្នកស្លាប់បើថាគ្នាទៅតិចសាច់ឯឡានប៉ែតមកបាន3ឡានឥឡូវដឹកអស់ហើយ
ប្រិមិត្តឥឡូវនេះយើងឃើញថាក្រុមគូសាសញ្ញាណនៃជនរងគ្រោះដែលជាបងស្រីដែលបាត់បង់អាយុជីវិតនោះគឺមកដល់ចំណុចនៃទីតាំងកើតហេតុគឺសោកស្ដាយមែនទែនដែលគាត់បើត្រូវបាត់បង់បងស្រីដល់សម្លាញ់ចិត្តដែលទៅតែបញ្ជប់ពាក្យបានប្រមាណខែនោះបណ្ដាលឲ្យត្រូវរងគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យមុខស្លាប់បាត់បង់អាយុជីវិតតែម្ដងហើយគូបញ្ជាក់ផងដែរថាករណីនៅខាងលើនេះគឺស្ថិតនៅក្នុងតំបន់រោងចក្រជីការីសតនៅក្នុងភូមិឡំពូឃុំស្វាយតាយានស្រុកស្វាយទៀបអាខាត់ស្វរិងហើយករណីខាងលើនេះយើងមិនដឹងថាតកុងឡានថ្មីប្រហែលរួលការបាក់បោឬមួយក៏យ៉ាងណាយើងមិនដឹងទេដោយសារតកុងឡានមុខឲ្យគីមនៅក្នុងឡានត្រូវបានបងប្អូនប្រជាពលរដ្ឋគាត់ជួយគោះឡើងបាទជួយគោះឡើងដើម្បីយកកងឡាននឹងចេញឥឡូវកងឡានត្រូវយកទៅសង្គ្រោះបន្ទាន់ដែរហើយអ្នកដែលរងគ្រោះទាំងអស់ហ្នឹងគឺសិតតែអ្នកនៅស្រុកស្វាយជ្រុំទាំងអស់ហើយបងប្អូនប្រិមិត្តបាទអញ្ចឹងបងប្អូនយើងជួយ share រួចកាប់ផ្សាយនេះដើម្បីឲ្យដឹងឮដល់ក្រុមគូសាសេចក្តីនៃបាទជនរងគ្រោះទាំងអស់នេះគ្នាផងបាទប្រិមិត្តនេះបទទធិភាពដែរបងប្អូនតែជាកម្មកកម្មការនីនេះអូយហើយវត្តមានមានសមាជិកគាត់បានស្រង់ឈ្មោះបងប្អូនដែលជាអ្នកជួបយថាហេតុគ្រោះថ្នាក់ចរាចរណ៍បាទនឹងឲ្យឡានប៉ែតល្អមែនតើបាទនេះប្រិមិត្តយើងរងរបួសច្រើនមែនតើបាទរងរបួសច្រើនមែនតើអាណិតអ្នកស្លាប់ទើបតែទៅបញ្ជប់ពាក្យបានបានខែទៀតអូយប្រិមិត្តអើយរន្ធត់នេះអាអអ្នកលបូននៅហ្នឹងទៅសិនមកទៅចាប់ទៅសងទៅក្រៅនិយាយទៅពេលណាទៅពេលណាទៅពេលគូទៅទៅអរអ្នកលបូននៅប្រិមិត្តឥឡូវអស់អ្នកលបុះហើយអស់អ្នកលបុះហើយណានៅតែអ្នកស្លាប់ទេប្រិមិត្តបាទនៅតែអ្នកស្លាប់ទេឥឡូវនេះយើងឃើញថាបងប្អូនប្រជាពលរដ្ឋដែលជាក្រុមគូសាសញ្ញាតគាត់ដែលជាកម្មករកម្មការនីធ្វើការនៅតំបន់រោងចក្រអាជីការីសតនេះផ្ទាល់តែម្ដងដែលរងរបួសធ្ងន់ធ្ងរតែបងចាណាមកកាន់កាមេរ៉ាខ្ញុំទេខ្ញុំឡាយផ្លិតកាន់កាមេរ៉ាខ្ញុំទេខ្ញុំឡាយផ្លិតកាន់ជួបមើលបាំងដៃនេះមកព្រេងអរព្រមទៅទៀតជនដែរកំពុងតែកោះស្រាលក្នុងបាត់ដាប់ផ្សាយទល់ភ័យខំសំណាងបោះគូបញ្ជាក់ផងដែរថាបានរីកតែនៅខាងលើនេះគឺស្ថិតនៅក្នុងតំបន់រុងចាក់ហើយជាការរីសតនៅក្នុងភូមិឡាពូភូមិស្វាយទៀនស្រុកបីជាខាត់ស្វរិមជុំវិញករណីខាងលើនេះតាមការបញ្ជាក់របស់បងប្អូនដែលជាកម្មករតាមករណីក៏បានបញ្ជាក់ថាឡាននេះបើកទៅដែរពីជើងមកបងបដត្រង់ចំណុចទីតាំងនេះគឺបានធ្វើការបងអងដោយឡែកក៏បានបញ្ជាក់ថាខ្លះថាអាចក្រាំងខ្លះថាដាច់ចង្កូតបណ្ដាលឲ្យក្លោងមកបកកំពូនស្រីដែរនៅតាមចំណុចទីតាំងនេះបណ្ដាលឲ្យស្លាប់បាត់បង់អាយុជីវិតភ្លាមភ្លាមដោយអនុញ្ញាតក្រុមតំណងហើយក្រុមការងារក៏ប៉ុន្តែអធិបាយផ្សាយពលនេះក៏ចូលរួមរំលឹកទុកដល់ត្រីត្រីអូនឯងនិយាយរឿងថាតកងឡានក្រុមមួយចំនួនដែលប្រហើនចូលរួមរំលឹកទុកក្រុមឧស្សាហកម្មនេះផងដែរនេះគាត់តែជាការបើកបោះ្វ័យប្រហែលរបស់តកងឡានឬក៏បងប្អូនមួយចំនួនឃើញពីទស្សនវិជ្ជានេះហើយគ្រូតែមានការក្រើនរំលឹកគ្រប់នឹងច្បាប់ចរាចរណ៍អនុវត្តច្បាប់ចរាចរណ៍ទាំងអស់គ្នាផងដែរបើមិនជាបើកបោះដោយមិនមានការអនុវត្តគ្រប់ច្បាប់ចរាចរណ៍ទេបងប្អូនឃើញទេមានតែកាត់នៃគ្រោះថ្នាក់ចរាចរណ៍មួយដែលយើងមើលឃើញបងប្អូនឃើញនេះហើយគឺជាការបើកបោះដោយ្វ័យប្រហែលតកងឡានមួយចំនួន
ពេលខ្លះមកដាក់បងប្អូនកម្មករកម្មការនីចូលវិរការអាព្រះការរំចោលពេលខ្លះគាត់ហុកស្រាបាទពេលខ្លះជាដៃមិនអានោះគឺជាភាពស្ដាយហើយកងឡានយើងជីវិតមួយបងប្អូនកម្មករកម្មការនីគឺជីវិតគាត់ច្រើនណាស់មកយ៉ាងជីវិតម៉ាឡានហ្នឹងអត់មានក្រុម50នាក់ទេក្រោមពី50នាក់ទៅ100នាក់ទេបាទបើសិនជីវិតយើងមួយយើងស្គាល់តែយើងតែឯងទៅវាល្អហើយក៏ប៉ុន្តែយើងបើកមកគ្រប់ច្បាប់ចរាចរណ៍ជីវិតគេរាប់រយនាក់យ៉ាងទៅលើយើងវាអាចប៉ះពាល់ផាត់បងអាយុជីវិតទៅដល់អរអ្នកដែលគេចោលជីវិតអត់នៅលើឡានទៀតផងដែរមួយទៀតបាត់ផ្លេកមានប្រហែលការដីស្លាប់ហ្នឹងគឺមានម្នាក់បាទស្លាប់តាមប្រវត្តិខ្លួនលើដៃរបស់ម្នាក់ប្រិមិត្តមើលទៅដើមឈើទៅប្រិមិត្តបាទគឺបុកប្អូនស្រីខ្ទប់នឹងដើមឈើតែម្ដងនោះដើមឈើក៏លិតអស់ប្រិមិត្តបាទមិនធម្មតាទេប្រិមិត្តមើលបាទឡានទៅម៉ោងនៅពេលម៉ោងអើមែនបោះទ្រីឯងដល់ឡានទៀតឡានទៅបាទគួរបញ្ជាក់បាទទីតាំងរោងចក្រតំបន់អាទ្រីនេះរោងចក្រឯងគេអូការីសតជីការីសតជីការីសតប្រិមិត្តបាទគឺនៅម្ដុំស្វាយតាយាននឹងក្រុងស្វាយរៀងខេត្តស្វាយរៀងតែម្ដងប្រិមិត្តបាទប្រិមិត្តមើលទៅកូអូយមែនតែនបាទឥឡូវមិញតកងឡាននៅជាប់នឹងឡានហ្នឹងឯងរួយទេបងរួយគេគេសង្គ្រោះតកងបានហើយបាទប្រិមិត្តបាទបាទមិនធម្មតាទេប្រិមិត្តបាទមើលចាក់ស្ដែងគឺខ្ទេចខ្ទីតែម្ដងបាទខ្ទេចអស់លីងប្រិមិត្តបាទនេះលូប្រិមិត្តបាទគឺម៉ោងគឺលូនៅលើដើមឈើអូបងស្រីសាក់សពបងស្រីនោះប្រិមិត្តអើយឲ្យធម៌មែនតែនបាទទុកដល់ក្រៀមក្រំក្នុងឡាននេះប្រិមិត្តទូរទស្សនិកជនបាទគឺអត់មានក្រមពីដឹកពីក្រមពី50នាក់ទេប្រិមិត្តបាទគឺជីវិតបងប្អូនយើងកម្មករកម្មកររោងចក្រច្រើនណាស់ប្រិមិត្តអញ្ចឹងបានថាតង្កងឡានបាទតង្កងឡានធំបាទគួរមានការប្រុងប្រយ័ត្នបង្កើនស្មារតីឲ្យបានខ្ពស់បាទកុំហូបស្រាបាទពេលដឹកបងប្អូនកម្មកររោងចក្រចេញពីធ្វើការនេះកុំពិសារទៀតជាតិគ្រឿងស្រវឹងអសោះប្រិមិត្តនេះខ្ញុំផ្ដាំផ្ញើបាទមានតកងឡានខ្លះខ្ញុំមិននិយាយទេគឺតកងឡានធំហ្មងតែម្ដងប្រិមិត្តបើកមិនដឹងគោរពច្បាប់ចរាចរណ៍ណាមួយទេគឺតាប៉ាតណាប៉ាតនៃគាត់អត់គិតកាពីអាយុជីវិតបងប្អូនប្រជាពលរដ្ឋយើងកម្មការកម្មកររោងចក្រនៅក្នុងឡានទេគឺដើម្បីនឹងការសុខភាពរបស់គាត់បាទពេលខ្លះទៅក៏ខ្ញុំឃើញបើកវ៉ាចេញមិនដឹងដល់ម៉េចមកខ្លះទេប្រិមិត្តបាទមើលឃើញចាក់ស្ដាយអ្នកនរគ្នាឯងប្រិមិត្តមើលចុះបាទអូយទីទីតែម្ដងប្រិមិត្តខាងប្រជាចរក្រុមការងារនៅសាភពនិយាយស្គាល់ការអភិវឌ្ឍន៍ជាហូរហែបាទដូចជាមិនចេះស្វាងព្រោះលើស្លាប់យើងបាទការអនុវត្តការអ្នកទីបន្តទៀតអូនកាន់ឲ្យចាប់អនយើងមកហាកាន់មកចាប់អនយើងអព្រមដែរកំពុងទទួលស្នានៅក្នុងបកផ្សាយផ្ទាល់ជុំវិញនៃករណីចរាចរណ៍ដ៏រន្ធត់មួយនៅក្នុងតំបន់រោងចក្រជីការីសតនៅក្នុងភូមិដាំពោភូមិស្វាយតាយាមស្រុកស្វាយទៀបខាត់ស្វារីងជុំវិញនៃករណីចរាចរណ៍ខាងនេះគឺរជននេះតាមការបញ្ជារបស់បងប្អូនប្រជាពលរដ្ឋក៏បានបញ្ជាក់ថាមួយថាដាច់ប្រាំងមួយថាដាច់ចង្កូតបណ្ដាលឲ្យបងប្អូនប្រជាពលរដ្ឋបាត់បង់អាយុជីវិតម្នាក់និងរងរបួសធ្ងន់ជាច្រើនអ្នកផងដែរ
គូបញ្ជាក់ផងដែរថាបងប្អូនយើងដែលជាតកងឡានត្រូវបង្កើននៃការប្រកាសអូសិនដល់ត្រូវ4ណាចូលទាំងគ្នាអូប្រិមបាទរួលការបបោត្រូវគោរពច្បាប់ចរាចរណ៍ដោយសារតែបងប្អូនសិទ្ធិអ្នកត្រូវរបួសបងប្អូនអើយជឿនៅលើឡានយើងគ្រប់ស្ញើអាយុជីវិតនៅលើឡានយើងអញ្ចឹងជីវិតយើងមួយជីវិតបងប្អូនប្រជាពលរដ្ឋមានច្រើនអ្នកណាដែលផ្ញើទៅលើយើងអញ្ចឹងសូមពោទៅដល់តកុងឡានដែលជាតកុងអ្នកបើកឡានផ្ទាល់តែម្ដងសូមមានមេត្តាមានការកើនប្រុងប្រយ័ត្នបង្កើននៃការប្រុងប្រយ័ត្នអនុវត្តនឹងគ្រប់ច្បាប់ចរាចរណ៍បាទពោះគណៈវិលីស្មនីវត្តមានខ្ញុំបាទធីរីនិងបងជាសកណានិងបងគុនដែលជាក្រុមការងារហងសំណាងប្រចាំខាត់ស្វារីងរលការអធិបាយឡើងផ្ទាល់នេះខុសឆ្គងឬក៏កាយវិការមិនត្រូវអាក្រាបរត់ខ្លាញ់ណាមួយក៏សូមខត្តីអភ័យអទោសដល់ខ្ញុំបាទជាក្រុមការងារហងសំណាងបាទប្រចាំខាត់ស្វារីងផងដែរហើយករណីខាងលើនេះសមាជិកគាត់កំពុងតែយកសម្រួលសាក់សពបាទបន្ថែមទៀតសម្រួលសាក់សពនេះដើម្បីយកទៅធ្វើបន្តតាមប្រពៃណីផងដែរអរគុណនិងសូមគោរពលារួមទៀតខ្ញុំធីរីនិងបងជាសកណានិង